សួស្តីអ្នកគ្នាវិលជួបគ្នាមកទៀតហើយខានធ្វើវីដេអូយូរដែរសាររវល់អញ្ចឹងណាតែថ្ងៃនេះឆ្លៀតធ្វើវីដេអូមួយតាក់ទងនឹងពាក្យក្នុងរោងចក្រដេរោងចក្រអាវហើយខាងមុខវីដេអូនេះគឺមានពាក្យហើយខាងក្រៅគឺខ្ញុំនឹងមានប្រយោគខ្លះខ្លះខ្លីៗខ្លះដែលប្រើនៅក្នុងរោងចក្រដែរអញ្ចឹងណាអញ្ចឹងសង្ឃឹមអ្នកនរគ្នាអាចមើលដល់ខាងក្រោយនៃវីដេអូតោះឥឡូវយើងមកខាត់ពេលយើងចាប់ផ្ដើមអានពាក្យទី1យើងអានថាហ្វឹងរិនជីហ្វឹង រិនជីនិងហ្វឹងរិនជីហ្នឹងគឺម៉ាស៊ីនដេរយើងអាចស្រាប់ប្រកបវាហ្វឹងរិនជីថាប្រថាម៉ាស៊ីនដេរហ្នឹងអញ្ចឹងអ្នកសចិននេះគឺជាស្រាប់ប្រកបអញ្ចឹងយើងអាចអានតទៅយើងអានចិនចិនហ្នឹងចិនហ្នឹងគឺប្រថាមជុលហ្នឹងមជុលឯសាដេអញ្ចឹងគឺបើមជុលបាយយើងដាក់ទន់ចិនមកណាយើងដាក់ទន់ចិនទៀតអញ្ចឹងណាអញ្ចឹងឥឡូវមជុលហើយយើងមើលអំបោះម្ដងអំបោះយើងអានថាសៀនសៀនហ្នឹងសៀនអំបោះដេហ្នឹងអំបោះដេមួយខ្សែដេហ្នឹងបាទហ្នឹងឥឡូវយើងអត់ទៅក្រោមទៀតអញ្ចឹងពាក្យនេះទៀតយើងអានថាពូលាវពូលាវហ្នឹងគឺប្រែថាក្រណាត់ហ្នឹងក្រណាត់ដែលយើងអត់ទាន់កែច្នៃកាត់ទៅជាខោអាវអញ្ចឹងណាអញ្ចឹងឲ្យឈ្មោះថាពូលាវហ្នឹងដល់ពេលដែលវាកាត់ទៅជាខោអាវគេឲ្យឈ្មោះផ្សេងវាទៀតតាមផ្ទាំងមុខផ្ទាំងក្រោយអញ្ចឹងទៅអានេះយើងមិនទាន់កាត់ជាកៅអៅនៅជាដុំអញ្ចឹងគេហៅថាពូលាវធម្មតាសិនណាក្រណាត់បន្តមកទៀតយើងអានថាជៀនតោជៀនតោជៀនតោហ្នឹងប្រែថាកន្ត្រៃនិងកន្ត្រៃគឺនៅក្នុងរោងចក្រមានពីរប្រភេទដែរអញ្ចឹងមានកន្ត្រៃតូចកន្ត្រៃធំកន្ត្រៃច្រាប់គេនោះបើកន្ត្រៃច្រាប់យើងអានដាក់ថាសៀវវាមកសៀវជៀនតោហ្នឹងកន្ត្រៃច្រាប់ហ្នឹងហើយបើកន្ត្រៃធំធំដែលយើងយកកាត់កណាត់នោះយើងអានថាតាជៀនតោហ្នឹងកន្ត្រៃធំហ្នឹងតើឥឡូវយើងមកមើលពាក្យអង្ក្រមនេះយើងអានថានីវខោនីវខោនីវខោគឺលាវអាវយើងហ្នឹងនីវខោលាវអាវតោះឥឡូវខ្ញុំអស់ឡើងលើតិចទៀតហ្នឹងហើយតិចទៀតដល់ផ្នែកវេខ្ចប់តិចតួចដែរអញ្ចឹងមិញលាវឥឡូវយើងមកមើលពាក្យនេះយើងអានថាលេរូតយើងអានថាឡាលៀនឡាលៀនហ្នឹងឡាលៀនហ្នឹងគឺលេរូតហ្នឹងបាទអូខេឥឡូវយើងអស់ទៅក្រោមទៀតហ្នឹងអញ្ចឹងកន្លែងនេះកន្លែងវាខ្ចប់តិចតួចយើងអានថាប៉ោជួងពូប៉ោជួងពូហ្នឹងប៉ោជួងពូហ្នឹងប្រែផ្នែកវាខ្ចប់តែបើពាក្យវាខ្ចប់មកយើងអានថាម៉េចវាខ្ចប់នេះយើងអានថាប៉ោជួងហ្នឹងប៉ោជួងហ្នឹងគឺវាខ្ចប់តើយើងបូកពូពីក្រោយមួយទៀតយើងផ្នែកអញ្ចឹងណាអញ្ចឹងមកចូលទៅអានថាប៉ោជួងពូផ្នែកវាខ្ចប់ហ្នឹងអញ្ចឹងនេះផ្នែកឃ្លាំងយើងអានថាឆាងអាឡំអត់ជាស្រ័យឆាងខុឆាងខុហ្នឹងអញ្ចឹងឆាងខុហ្នឹងប្រែថាឃ្លាំងអញ្ចឹងសម្រាប់ពាក្យខ្លីៗយើងអស់ហើយឥឡូវយើងមើលខាងក្រោមនេះគឺជាប្រយោគដែលយើងអាសាប្រើប្រាស់ប្រចាំថ្ងៃនឹងអានថាឬឆាងកោថងយងយនិងឬឆាងប្រចាំថ្ងៃកោថងហ្នឹងគឺតំណែងការនិយាយតំណែងគ្នាយងអ៊ីហ្នឹងគឺពាក្យហ្នឹងតើឥឡូវយើងមកមើលពាក្យដែលតាក់ទងនឹងផ្នែកសិនដេខ្លះខ្លះដែលយើងប្រើងាយៗដែរអញ្ចឹងណាឡើយឧទាហរណ៍ឥឡូវយើងចង់និយាយខ្មែរថាតើម៉ាស៊ីនដេនេះខូចមែនទេបើយើងនិយាយភាសានិយាយសាមញ្ញយើងនិយាយថាម៉ាស៊ីនដេហ្នឹងខូចមែននឹងបើយើងនិយាយភាសាសាមញ្ញហ្នឹងម៉ាស៊ីនដេហ្នឹងខូចមែនអញ្ចឹងភាសាចិនគេនិយាយថាម៉េចភាសាចិនគេនិយាយថាអញ្ចឹងយើងបានរៀនខាងលើហើយពាក្យម៉ាស៊ីនដេគេថាម៉េចហ្វឹងរិនជីហុយឡាម៉ាហ្នឹងអញ្ចឹងហុយឡាម៉ាហ្នឹងគឺខូចមែនហ្នឹងអញ្ចឹងយើងបូកចូលគ្នាមិញឧទាហរណ៍ពាក្យខាងលើគឺហ្វឹងរិនជីហុយឡាម៉ាហុយឡាម៉ាហ្នឹងខូចមែនហ្នឹងអញ្ចឹងយើងបូកចូលគ្នាហ្វឹងរិនជីហុយឡាម៉ាអញ្ចឹងប្រែថាតើម៉ាស៊ីនដេហ្នឹងខូចមែនអញ្ចឹងគេពេលគេសួរតើសួរមានចម្លើយអញ្ចឹងបើយើងឆ្លើយថាខូចអញ្ចឹងក្នុងនេះខ្ញុំអត់បានសរសេរទេប៉ុន្តែយើងអាចឆ្លើយបើថាខូចខ្លះយើងឆ្លើយថាអក្សរពីរនេះមកយើងថាហុយឡាហុយឡាហ្នឹងប្រែខូចហើយនឹងខូចហើយអញ្ចឹងបើយើងថាអត់ខូចយើងដាក់អក្សរម៉ៃមកមេហុយមេហុយហ្នឹងក៏អត់បានអត់មានខូចទេអញ្ចឹងណាអញ្ចឹងយើងអាចប្រើហ្នឹងអញ្ចឹងបើសិនខ្ញុំនិយាយលឿនអីអ្នកទាំងអស់គ្នាអាចសារដើមឡើងវិញអញ្ចឹងណាព្រោះប្រយោគយើងច្រើនដែរតោះឥឡូវយើងបន្តទៀតបន្តក្នុងប្រយោគពាក្យខាងក្រោមទៀតណាអញ្ចឹងអានេះយើងបើថាចង់និយាយថាសូមជួយពិនិត្យមើលគុណភាពអញ្ចឹងកន្លែងផ្នែក QC ឬក៏អីចឹងណាភាគច្រើន ចឹងបើយើងថាជួយមើលគុណភាពតិចមកចឹងបើភាសានិយាយសាមញ្ញយើងនិយាយចឹងជួយមើលគុណភាពតិចមកចឹងយើងអាចនិយាយចឹងមក请帮忙检查质量ហ្នឹង质量ហ្នឹងបងទៀត请帮忙检查质量ហ្នឹង质量ចឹងថាជួយពិនិត្យមើលគុណភាពបន្តិចមកចឹងយើងធ្វើហើយអញ្ចឹងណាធ្វើហើយចង់ឲ្យគេជួយពិនិត្យចឹងគឺយើងអាចប្រើពាក្យហ្នឹងបានដល់ឥឡូវមើលពាក្យឈីងប៉ាំងម៉ាំងសូមជួយអញ្ចឹងសូមយើងចង់ឲ្យអ្នកណាម្នាក់ជួយអីមួយយើងដាក់ឈីងប៉ាំងម៉ាំងយើងរកគេជួយយើងប្រើហ្នឹងមកឈីងប៉ាំងម៉ាំងជានឆាហ្នឹងគឺពិនិត្យជឿលៀងគឺគុណភាពណាអក្សរពីរនេះជឿលៀងគុណភាពជានឆាជឿលៀងពិនិត្យគុណភាពអញ្ចឹងយើងបូកឈីងប៉ាំងម៉ាំងសូមជួយយើងរកគេសូមជួយពិនិត្យគុណភាពយើងអាចនិយាយចឹងពីយោនឹងបានហ្នឹងអញ្ចឹងសង្ឃឹមដល់នេះតើឥឡូវខ្ញុំអស់ទៅក្រោមទៀតណាតើឥឡូវយើងមើលខ្មែរយើងសិនភាសាខ្មែរយើងយើងនិយាយថាតើការងារថ្ងៃនេះរួចរាល់នៅពេលណាហើយបើយើងភាសាយើងនិយាយសាមញ្ញវិញថាការងារថ្ងៃហ្នឹងហើយនៅពេលណាហើយនៅពេលណាអញ្ចឹងណាយើងភាសាយើងនិយាយសាមញ្ញហ្នឹងឬក៏ការងារនេះធ្វើហើយនៅពេលណាយើងអាចនិយាយភាសាសាមញ្ញយើងនិយាយចឹងអញ្ចឹងភាសាយើងនិយាយម៉េចអញ្ចឹងយើងអាចនិយាយថា这个工作什么时候完成ហ្នឹងម្ដងទៀត这个工作什么时候完成ចឹងប្រែតើការងារនេះត្រូវរួចរាល់នៅពេលណាដូចខ្ញុំនិយាយវិញចឹងបើភាសាយើងនិយាយសាមញ្ញនិយាយថាការងារហ្នឹងពេលណាហើយយើងអាចនិយាយចឹងបានណាហ្នឹងការងារហ្នឹងពេលណាហើយយើងទៅសួរគេឬក៏មេយើងសួរយើងអីចឹងណាចឹងគេសួរយើងមកហើយចឹងយើងឆ្លើយទៅមិនយើងថា马上完成យើង马上完成ហ្នឹងហើយឡូវហ្នឹងឬក៏យើងថាបន្តិចទៀតឬក៏កន្លះម៉ោងឬម៉ោងអីយើងអាចឆ្លើយឬក៏ថ្ងៃហ្នឹងហើយហ្នឹងយើងអាចឆ្លើយតាមស្ថានភាពជាក់ស្ដែងចាឥឡូវខ្ញុំគូពីឲ្យ这个工作ហ្នឹងការងារនេះការងារមួយហ្នឹងឬក៏ការងារហ្នឹង什么时候ពេលណា完成ហ្នឹងគឺរួចរាល់ហ្នឹងអញ្ចឹងយើងប្រែទៅថាការងារហ្នឹងពេលណាហើយហ្នឹងបើយើងនិយាយភាសានិយាយសាមញ្ញហ្នឹងចឹងខ្ញុំឧទាហរណ៍ឆ្លើយមិញហើយចឹងឥឡូវយើងមើលខាងក្រោមទៀតបើសិនជាឡើយណាលឿនពេកអ្នកនរគ្នាអាចស្កប់ឬក៏ថយក្រោយមើលថែមទៀតចឹងណាចាឥឡូវពាក្យប្រយោគចុងក្រោយនេះណាចឹងយើងប្រយោគចុងក្រោយនេះយើងត្រូវការក្រណាត់បន្ថែមហ្នឹងត្រូវការក្រណាត់បន្ថែមចឹងឧទាហរណ៍យើងថាបើយើងភាសានិយាយសាមញ្ញយើងថាត្រូវការក្រណាត់ថែមទៀតហ្នឹងត្រូវការក្រណាត់ថែមទៀតចឹងយើងអាចនិយាយហ្នឹងពីហ្នឹងបានឧទាហរណ៍យើងខាងតកាត់ឬកន្លែងណាយើងត្រូវការចឹងណាចឹងថាយើងអានភាសាចិនថា需要更多布料ណា需要更多布料ណា需要ហ្នឹងគឺត្រូវការ更多រឹតតែច្រើនកាន់តែច្រើន布料កណាត់ហ្នឹងដូចមកឧទាហរណ៍ខាងលើអញ្ចឹងគឺកណាត់ហ្នឹងគឺមានតែកណាត់ដែលអត់ទាន់កាត់ទៅជារូបរាងផ្ទាំងមុខផ្ទាំងក្រោយអញ្ចឹងទៅហ្នឹងអញ្ចឹងអាចនិយាយថាពេលយើងត្រូវការនិយាយយើងឆ្លើយហ្នឹងតែបើថាយើងជាប្រយោគសំណួរបើយើងទៅថាយើងត្រូវការសួរចង់បានកណាត់ច្រើនទៀតអត់អញ្ចឹងណាអញ្ចឹងយើងខំដាក់មកពីក្រោយមកអញ្ចឹងឆ្លើយយកសំណួរហ្នឹងអញ្ចឹងថ្ងៃហ្នឹងវីដេអូរបស់ខ្ញុំគឺខ្ញុំចែករំលែកជាមួយអ្នកទាំងអស់គ្នាបានធំហ្នឹងហើយបើសិនទាំងអស់គ្នាចូលចិត្តវីដេអូបែបជាប្រភេទហ្នឹងបែបជារោងចក្រអញ្ចឹងអាច comment ខាងក្រោមខ្ញុំនឹងព្យាយាមធ្វើវីដេអូបែបជាប្រភេទហ្នឹងឲ្យអញ្ចឹងណាហើយក៏សូមអធ្យាស្រ័យវីដេអូខ្ញុំរៀងយឺតយ៉ាវដោយសាររវល់ការងារណាតែអីទេពេលនេះខ្ញុំនឹងធ្វើឲ្យនឹងអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយ។